យើងបានដឹងហើយថាដងទទូចមុខងារសំខាន់របស់វាគឺការស្ទូចហើយតាក់ទងនឹងការស្ទូចគឺស្ទូចត្រីនឹងហើយមានអីទៀតអឺប៉ុន្តែខ្ញុំហ៊ាននិយាយថាវាមានទៀតឥឡូវដើម្បីកាន់តែច្បាស់យើងធ្វើការទៅសួរអ្នកភូមិសិនអេ bro, bro, bro អីតើសាយជំទាវមិនងាកមកមែនអឺនេះចឹងខ្ញុំសួរសំណួរមួយបានអត់អឺមកវិញលឿនចឹងខ្ញុំសួរមួយដងទទូចក្រៅពីយើងស្ទូចត្រីយើងអាចយកទៅធ្វើអីបានទៀតអត់ដឹងបងអឺហ្នឹងហើយចឹងដងទទូចគឺយើងមិនមែនប្រើបានសម្រាប់តែស្ទូចមួយមុខទេវានៅមានរឿងមួយចំនួនទៀតដែលយើងអាចធ្វើជាមួយវាបានណាជាក់ស្ដែងដងទទូចនេះឲ្យតែកន្លែងណាដែលមានទឹកមិនថាទឹកតូចទឹកធំមានត្រីឬក៏អត់ត្រីទេគឺយើងអាចស្ទូចបានទាំងអស់សូម្បីតែពពួកទឹកដែលហូរមកបន្តិចបន្តិចហ្នឹងក៏យើងអាចស្ទូចបានដែរនៅពេលដែលយើងស្ទូចទៅគឺយើងនឹងមានឱកាសទទួលបានរបស់ដូចជា85%គឺយើងបានត្រីវាមានត្រីសាមុនត្រីខតត្រីកពតត្រីត្រូពិចអីចឹងទៅហើយ5%យើងនឹងទទួលបានពពួកកំណប់វាមានសភៅ enchant ព្រួញ enchant សទូច enchant saddle name tag ហើយនិងសបកខ្យងចំណែក10%ទៀតគឺពពួកសម្រាមយើងអាចនឹងបានស្លឹកឈូកចានស្បែកស្បែកជើងស្បែកឆ្អឹង string stick ដបទឹកតពួកអាចមឹកហើយនិងអាពពួកសទូចដែលបាក់បែកនៅពេលដែលយើងស្ទូចទៅវាបានជោគជ័យបានទាំងរបស់ទាំងអស់ហ្នឹងហើយវាឲ្យទាំង XP មកយើងទៀតអីដែលសំខាន់ហ្នឹងគឺថានៅពេលដែលយើងស្ទូចបានរបស់ឬក៏បានជាមួយនឹង experience អត់មានណាគេមកដរើមយើងបានទេបានន័យថានៅរាល់ពេលដែលយើងស្ទូចបានរបស់ឬក៏បាន experience គឺវានឹងលោតចូលទៅក្នុងខ្លួនអ្នកដែលស្ទូចនឹងភ្លាមភ្លាមហ្មងណាវាអត់មានធ្លាក់ទៅដីឬក៏អត់មានធ្លាក់ទៅណាទាំងអស់ដល់ពេលចឹងទៅនៅរាល់ពេលដែលយើងស្ទូចគឺយើងមិនភ័យថាណាគេមកលួចឬក៏មកដរើមយើងអីទេអីដែលយើងត្រូវភ័យហ្នឹងគឺថានៅក្នុង Minecraft Java បើសិនជាយើងធ្វើការស្ទូចឲ្យចង់បានជាមួយនឹងអាពពួកកំណប់ណាចឹងចំពោះចំណុចនេះគឺវាខុសពីនៅក្នុង Bedrock ដោយសារនៅក្នុង Java ដើម្បីបានកំណប់គឺយើងត្រូវស្ទូចនៅក្នុងទឹកដែលមានផ្ទៃ5ការ៉េឬក៏ស្មើទៅនឹង25ប្លុកហើយកម្ពស់របស់វាវិញគឺត្រូវតែមានកម្ពស់4ប្លុកជាដាច់ខាតហ្មងចឹងវាត្រូវតែមានទំហំប៉ុណ្ណឹងទើបយើងអាចស្ទូចទៅវាមានឱកាសទទួលបានជាមួយនឹងពពួកកំណប់ចំណែកក្នុង Bedrock វិញគឺយើងទឹកប៉ុណ្ណាក៏យើងអាចស្ទូចបានកំណប់ដែរ1ប្លុក2ប្លុក3ប្លុកអីក៏ដោយម្យ៉ាងទៀតនៅរាល់ពេលដែលយើងស្ទូចហើយស្ទូចចំពេលមេឃភ្លៀងគឺវានឹងធ្វើឲ្យត្រីស៊ីលឿនជាងមុនដែលនៅរាល់ពេលដែលយើងស្ទូចហើយមានភ្លៀងធ្លាក់មកគឺវានឹងបង្កើនឱកាសត្រីស៊ីនឹងរហូតដល់25%យើងអាចទទួលបានរបស់ឬក៏បានកំណប់បានអីលឿនជាងមុនចឹងទៅហើយបើប៉ុណ្ណឹងវាមិនគ្រប់គ្រាន់សម្រាប់យើងទេយើងក៏អាចយកអាសទូចនេះទៅ enchant បានដែរដែលសទូចនេះយើងអាចយកទៅ enchant ជាមួយនឹង unbreaking វាធ្វើឲ្យវាតាន់ជាងមុនហើយបើ enchant មួយ mending គឺវាជួយឲ្យសទូចនេះអាចជួសជុលបានដោយខ្លួនឯងចំណែក lure វិញគឺវាជួយឲ្យត្រីស៊ីលឿនជាងមុនណាអានេះវាជា enchant នុយហើយអាចុងក្រោយគឺ enchant luck of the sea ចឹងអាហ្នឹងគឺវាជួយឲ្យយើងស្ទូចទៅបានរបស់ល្អដូចជាកំណប់បានអីចឹងណាវាជួយបង្កើនឱកាសឲ្យយើងឬក៏ម្យ៉ាងទៀតយើងមិនចង់ enchant នៅខ្លួនឯងយើងក៏អាចទៅទិញពីអ្នកភូមិក៏បានដែរដោយសារតែវាមានអ្នកភូមិមួយដែលលក់អាសទូចហ្នឹងណាវាមានលក់ជាមួយនឹងសទូចវាមានលក់ជាមួយនឹងរបស់ដែលតាក់ទងនៅក្នុងទឹកជាច្រើនមែនតើយើងអាចយកជាមួយនឹង emerald ទៅទិញវាទៅវាអាចនឹង random ចេញជា enchant ផ្សេងផ្សេងបើសិនជាយើងមានសំណាងយើងអាចនឹងទិញបានអាល្អអញ្ចឹងណាហើយចំពោះអាពពួកសទូចដែលមាន enchant ទាំងអស់ហ្នឹងគឺវាមានប្រយោជន៍ដោយសារតែយើងអាចស្ទូចបានរបស់ល្អបានអីចឹងណាចឹងទៅគឺយើងអាចយកវាទៅប្រើនៅក្នុង farm ឬក៏យកទៅស្ទូចធម្មតាក៏បានដែរសូម្បីតែនៅក្នុងវីដេអូចាស់ចាស់របស់ខ្ញុំក៏ខ្ញុំធ្លាប់រៀនទៅ farm ដែរយើងមាន farm ត្រី farm អីហ្នឹងនៅក្នុង YouTube ក៏គេមានបរៀនធ្វើច្រើនដូចគ្នាយើងគ្រាន់តែ search តាក់ទងទៅនឹង farm ដែលប្រើសទូចត្រីទៅវាចេញមកហើយមកកណោណាមួយអាសទូចនេះយើងមិនមែនប្រើវាបានតែស្ទូចត្រីនៅក្នុងទឹកទេណាយើងក៏អាចយកវាមកប្រើនៅលើគោកបានដូចគ្នាដូចជាអាពពួក mob ដែលអាចប្រើជាមួយនឹងខ្សែមាន zombie មាន player មានអីហ្នឹងអាហ្នឹងក៏យើងអាចស្ទូចវាបានដែរយើងអាចធ្វើការស្ទូចទាញ mob ដើម្បីដាក់ចូលទៅក្នុង farm ឬក៏យកវាទៅទាញ player នៅក្នុង PVP អញ្ចឹងទៅឬក៏ម្យ៉ាងទៀតយើងអាចយកវាទៅទាញជាមួយណាពពួក mob ដូចជា blaze ដូចជា ghast ដូចជាអីហ្នឹងអាហ្នឹងពេលដែលវាហោះយើងបាក់វាយចឹងទៅយើងអាចប្រើជាមួយនឹងស្ទូចទាញមកគឺយើងស្រួលវាយវិញឯងមួយទៀតនៅក្នុង Minecraft Bedrock គឺវាមានលក្ខណៈប្លែកពី Java បន្តិចណាដោយសារតែសទូចនៅក្នុង Bedrock រាល់ពេលដែលយើងស្ទូចគឺវាបញ្ចេញជាមួយនឹង knockback ចឹងទៅយើងអាចប្រើវាដើម្បីដេញ mob ឬក៏បញ្ឆោត mob បានដោយឲ្យ mob ទាំងអស់ហ្នឹងវាទទួល damage ឬក៏អស់ឈាមអស់អីចឹងទៅអីដែលសំខាន់ហ្នឹងគឺថាតាក់ទងនឹងការស្ទូចបើសិនជាយើងយកវាទៅស្ទូចចំពោះអាពពួកសត្វដែលជិះសេះឬក៏ជិះនៅលើទូកយើងអាចស្ទូចទៅគឺសត្វទាំងអស់ហ្នឹងធ្លាក់ពីលើហ្នឹងហ្មងប៉ុន្តែបញ្ជាក់វាដំណើរការតែនៅក្នុង Bedrock Edition ទេចឹងនៅពេលដែលយើងឃើញអាពពួក zombie ឬក៏ពពួក skeleton ជិះសេះជិះអីហ្នឹងយើងអាចធ្វើការយកសទូចទៅស្ទូចទាញវាទៅគឺវាធ្លាក់ចុះមកហើយយើងអាចយកសេះមកតុងចិញ្ចឹមបានដោយអត់មានបញ្ហាឬក៏មាន damage ប៉ះពាល់លើវាទេម្យ៉ាងទៀតយើងក៏អាចប្រើអាសទូចនេះដើម្បីស្ទូចអាពពួក Enderman បានដែរព្រោះថាជាធម្មតាពេលដែលយើងយករបស់គប់ឬក៏បាញ់ទៅលើ Enderman វា teleport ចេញណាហើយអាសទូចនេះក៏វា teleport ចេញដូចគ្នា។ គ្រាន់តែពេលដែលយើងគប់ចំវាគឺវានឹងជាប់អាសន្ទូចនឹងលើក្បាលហើយខ្សែវាទាញទៅរកទីតាំងដែល Enderman teleport ទៅអានេះវាអាចធ្វើចឹងបានដោយសារតែអាផ្លែសន្ទូចហ្នឹងវាអត់មាន damage ទេវាខុសពីគ្រាប់ព្រួញឬក៏អីផ្សេងផ្សេងទៀតចឹងទៅគឺយើងអាចប្រើជាមួយនឹងអាសន្ទូចនេះដើម្បីចាប់ទីតាំងរបស់ Enderman បានអីដែលសំខាន់ហ្នឹងគឺថាផ្លែរបស់វាក៏យើងអាចដាក់ជាមួយនឹងនុយបានទៀតដែលនៅពេលដែលយើងយកសន្ទូចហ្នឹងទៅភ្ជាប់ជាមួយនឹងការ៉ុតគឺយើងអាចយកវាទៅបញ្ជាជ្រូកបានណាយើងអាចឡើងជិះវាអាចបញ្ជាវេទនាតន័យអីចឹងទៅហើយបើសិនបើយើងភ្ជាប់វាទៅជាមួយនឹងអាផ្សិតនៅក្នុង Nether នេះវិញគឺយើងអាចបញ្ជាជាមួយនឹងពពួក Strider បានដែលសត្វហ្នឹងគឺវាអត់ខ្លាចជាមួយនឹងភ្លើងឡាវ៉ាទេចឹងទៅគឺយើងអាចជិះវាដើម្បីធ្វើដំណើរឆ្លងកាត់ឡាវ៉ាអញ្ចឹងណាមិនតែប៉ុណ្ណឹងអាពពួកសន្ទូចដែលយើងប្រើហើយវាចិត្តបាក់ហ្នឹងអាហ្នឹងក៏វាអត់ខូចដែរប៉ុន្តែវាដំណើរការបានតាសន្ទូចណាដែលមាននុយទេដែលនៅរាល់ពេលដែលយើងប្រើហើយវាចិត្តបាក់គឺវានឹងក្លាយទៅជាសន្ទូចធម្មតាវិញណានិយាយទៅវាមិនមែនលក្ខណៈបាក់ឯងគ្រាន់តែថាយើងប្រើយូរទៅវាអស់នុយដល់ចឹងទៅយើងអាចយកវាទៅភ្ជាប់ជាមួយនឹងនុយថ្មីទៅគឺយើងអាចប្រើបានមួយសាទៀតឯណាមួយមិនមែនតាពពួកសន្ទូចដែលមាននុយហ្នឹងឯងដែលយើងអាចជួសជុលបានណាអាសន្ទូចដែលបាក់បែកខូចខាតធម្មតាហ្នឹងក៏យើងអាចយកទៅជួសជុលបានដែរដោយសារតែសន្ទូចទាំងអស់ហ្នឹងនៅពេលដែលយើងយកប្រមូលវាទៅបុកចូលគ្នាគឺវាអាចក្លាយទៅជាសន្ទូចថ្មីមួយទៀតណានិយាយទៅគឺវាស្តៀងទៅជាមួយនឹងរបស់ប្រើប្រាស់ផ្សេងផ្សេងទៀតដែរយើងអាចយកវាមកដាក់ដំចូលគ្នាទៅវាក្លាយទៅជារបស់ថ្មីរបស់អីចឹងទៅហើយបើយើងមិនចង់យកវាមកជួសជុលប្រើទៀតទេយើងអាចយកវាទៅធ្វើជាឥន្ធនៈដើម្បីទុកដុតក៏បានដែរដោយសារតែពពួកប្រភេទសន្ទូចនេះវាធ្វើមកពីឈើចឹងទៅយើងអាចយកវាទៅប្រើដើម្បីដុតជំនួសធ្យូងបានគ្រាន់តែថាវាមិនសូវចំណេញដូចជាយើងប្រើធ្យូងឬក៏ដុំឈើហ្មងទេមួយទៀតតើតទៅនឹងសន្ទូចវាជាសម្ភារៈតែមួយគត់ដែលយើងអាចប្រើវាពីរនៅក្នុងពេលតែមួយបានណាដែលវាបានន័យថានៅពេលដែលយើងយកសន្ទូចមួយទៅស្ទូចហើយយើងផ្លាស់ប្ដូរទៅកាន់សន្ទូចមួយទៀតគឺផ្លែវានៅតែធ្លាក់ទៅក្នុងទឹកដដែលចឹងទៅគឺយើងអាចស្ទូចតែមួយទៅយើងអាចដូរទៅផ្លែសន្ទូចមួយទៀតបានហ្មងយើងមិនចាំបាច់ទាញមកហើយទាញបោះទៅវិញទេដូចជាសៀលដូចជាអីហ្នឹងនៅពេលដែលយើងចង់ផ្លាស់ប្ដូរវាពីមួយទៅមួយគឺវាដឹងតែ reset ទេបានន័យថាសៀលហ្នឹងគឺវារៀងទាញកន្ត្រាក់មួយផ្លែហើយបានវាលោតឡើងមកវិញម្យ៉ាងទៀតបើសិនជាយើងធ្វើការប្រើសន្ទូចធម្មតាទៅស្ទូចកន្លែងដែលបិទចិត្តអាហ្នឹងវានឹងធ្វើឲ្យរយៈពេលដែលយើងស្ទូចត្រីហ្នឹងគឺកើនឡើង50%ដែលរយៈពេលធម្មតាហ្នឹងគឺវាចន្លោះពី5ទៅ30វិនាទីចឹងមានន័យថាបើយើងស្ទូចនៅកន្លែងបិទចិត្តគឺវានឹងកើនឡើងពី10ទៅ60វិនាទីចឹងវាយូរជាងមុនហើយបើសិនជាយើងនៅអត់សុកយើងយកអាសន្ទូចហ្នឹងទៅបោះកាត់ភ្លើងគឺថាផ្លែសន្ទូចរបស់វាអាចបញ្ជូនភ្លើងបានទៀតឧទាហរណ៍ថាបើសិនជាយើងបោះកាត់ភ្លើងទៅប៉ះ TNT គឺវាអាចបញ្ជូនភ្លើងទៅដុត TNT ហើយមួយទៀតយើងក៏អាចប្រើអាសន្ទូចនេះដើម្បីបោះ Activate Redstone បានដូចគ្នាយើងមានប៊ូតុង Target Block ហើយនិង String ដែលជាប់ទៅពួកអញ្ចឹងអាពួកទាំងអស់ហ្នឹងពេលដែលយើងបោះអាផ្លែសន្ទូចទៅចំវាគឺវាអាច activate ជាមួយនឹង redstone បានណាយើងអាចបំភ្លឺអំពូលឬក៏ធ្វើជាអន្ទាក់ធ្វើជា glitch អីផ្សេងផ្សេងអញ្ចឹងទៅដែលតាក់ទងនឹង glitch នេះខ្ញុំក៏ធ្លាប់បង្ហាញពី glitch មួយពីមុនរួចអីយើងមានអា glitch តាក់ទងនឹងអា Ender Pearl អាហ្នឹងយើងអាច teleport ឬក៏អាច set chunk ឲ្យវាដំណើរការបានណាបើទោះបីជាយើងអត់នៅកន្លែងហ្នឹងអញ្ចឹង glitch ហ្នឹងគឺល្អមែនតើយើងអាចទៅឆែកមើលបានហើយវីដេអូនេះគឺយើងមានតែប៉ុណ្្នឹងទេតាក់ទងនឹងមុខងារដំណើរការឲ្យវិញខ្ញុំបាននិយាយអស់ហើយយើងមានអីត្រូវនិយាយទៀតណាបើសិនជាយើងមានអីទៀតយើងអាចបន្ថែមនៅក្នុង comment បានអញ្ចឹងបន្ទាប់ពីមើលវីដេអូនេះហើយយើងកុំភ្លេចចូលដេកតគ្នាbye bye.